ជាច្រើនថ្ងៃមកហើយដែលតារាកំ pl ែងនេះពាក្យមីបានលៀនអ្នកគ្រប់គ្រងកម្ពុជាទៅដើរលេងកំសាន្តនៅលើទឹកដីប៉ែកអឺរ៉ុបដោយលោកបានថតវីដេអូប្រាប់ពីបទពិសោធន៍នានាក៏ដូចជាទស្សនវិជ្ជាផ្សេងៗដែលលោកបានជួបប្រទេសនៅឯប្រទេសទាំងនោះដើម្បីចែកជូនអ្នកគ្រប់គ្រងកម្ពុជាទស្សនាដោយឡែកក្នុងវីដេអូមួយដែលនាយពាក្យមីបានបង្ហោះកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2024បានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយលោកត្រូវបានចោទលួចកាបូបនៅឯប្រទេសបែលហ្សិកដែលក្នុងនោះមានកុំព្យូទ័រ iPad សម្ភារៈសំខាន់ៗមួយចំនួនជាពិសេសនោះគឺលិខិតឆ្លងដែនមិត្តភ័ក្តិរបស់លោកក៏ស្ថិតនៅក្នុងហេតុការណ៍ចោទលួចនៅដែរក្រោយជួបហេតុការណ៍នឹកស្មានមិនដល់មួយនេះនាយពាក្យមីនិងក្រុមមិត្តភ័ក្តិក៏បានរុះរាន់ទៅដាក់ពាក្យបណ្ដឹងនៅឯប៉ូលីសហើយពួកគេក៏បានបន្តទៅកាន់ស្ថានទូតកម្ពុជាដែលស្ថិតនៅក្នុងប្រទេសបែលហ្សិកដើម្បីជួយដោះស្រាយចុងក្រោយស្ថានទូតកម្ពុជាក៏បានរៀបចំឯកសារសំខាន់ៗផ្សេងៗដើម្បីអាចឆ្លងដែនបានជំនួសឲ្យលិខិតឆ្លងដែនដែលបាត់នោះបាននាយពាក្យមីបានដឹងថាក្រោយចូលលួចកាបូបបាត់សម្ភារៈនិងប៉ាសពតខ្ញុំបានមកស្ថានទូតប្រទេសកម្ពុជាប្រចាំទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកគាត់បានជួយរៀបចំឯកសារឲ្យយើងខ្ញុំជំនួសប៉ាសពតដែលត្រូវបានចោលលួចបាត់ដើម្បីធ្វើដំណើរឆ្លងដែនប្រទេសផ្សេងៗជាបន្តទៀត។